Hello everyone. Chơi chung với nềnខ្ញុំ Lyda សាជាថ្មីម្ដងទៀតហើយភាសាអង់គ្លេសសម្រាប់ថ្ងៃនេះគឺនឹងខ្ញុំលើកយកអំពី The Ministries មកបង្ហាញជូនបងប្អូនទាំងអស់គ្នា The Ministry គឺMinistry គឺបកប្រែថាក្រសួងអញ្ចឹងថ្ងៃនេះយើងនឹងមករៀនអំពីក្រសួងជាច្រើននៅក្នុងស្រុកខ្មែរយើងហើយមាននឹងនិយាយទៅគឺប្រភេទនឹងទាក់ទងនឹងក្រសួងសុខាភិបាលក្រសួងអប់រំក្រសួងអីផ្សេងៗអូខេតើកុំឲ្យខាតពេលយូរចឹងបងប្អូនកុំភ្លេចត្រៀមប៊ិចហើយនឹងសៀវភៅដើម្បីធ្វើការរៀនពាក្យថ្មីជាមួយនឹងខ្ញុំទាំងអស់គ្នាអូខេតើឥឡូវយើងមកមើលពាក្យទី1របស់យើងចង់ដឹងថាពាក្យហ្នឹងគឺយើងអានថាម៉េចហើយបកប្រែថាអីគេដែរអូខេតើយើងមាន Ministry ចា Ministry of Agriculture អូខេម្ដងទៀត Ministry of Agriculture ក្រសួងកសិកម្មចា Agriculture គឺយើងបកប្រែថាកសិកម្មអញ្ចឹងយើងបានអីគេក្រសួងកសិកម្មគឺយើងបាន Ministries of Agriculture ចាអូខេក្រសួងកសិកម្មមួយទៀតគឺយើងមាន Ministry of Industry ចា Ministry of Industry Industry គឺឧស្សាហកម្មចាអញ្ចឹងយើងបានអីគេក្រសួងឧស្សាហកម្មចាម្ដងទៀត Ministry of Industry គឺយើងបកប្រែថាក្រសួងឧស្សាហកម្មអូខេតោះយើងមានបន្តទៀត Ministry of National Defense ម្ដងទៀត Ministry of National Defense អូខេចឹងក្រសួងការពារជាតិចាក្រសួងការពារជាតិចាក្រសួងការពារជាតិបងប្អូនអរគ្នាតន់ចាហើយមួយទៀតគឺយើងមាន Ministry of Education Ministry of Education ចា Education បងប្អូនស្គាល់ហើយគឺអប់រំអញ្ចឹងក្រសួងអប់រំចាក្រសួងអប់រំគឺយើងអានថា Ministry of Education តោះឥឡូវយើងមើលមួយទៀតជាមួយគ្នាយើងមាន Ministry of Public Health ចាម្ដងទៀត Ministry of Public Health Health គឺយើងបកប្រែថាសុខភាពអញ្ចឹងយើងបានក្រសួងសុខាភិបាលសាធារណៈចាក្រសួងសុខាភិបាលសាធារណៈអូខេតោះឥឡូវខ្ញុំសូមអានមកវិញជូនម្ដងទៀតព្រោះយើងមានពាក្យច្រើនមែនទែនហើយខ្ញុំខ្លាចបងប្អូនបកប្រែអត់ទាន់អូខេតោះអញ្ចឹង Ministry of Agriculture គឺយើងបកប្រែថាក្រសួងកសិកម្ម Ministry of Industry ក្រសួងឧស្សាហកម្មចា Ministry of National Defense ក្រសួងការពារជាតិ Ministry of Education ក្រសួងអប់រំ Ministry of Public Health ក្រសួងសុខាភិបាលសាធារណៈរដ្ឋចាអូខេតើយើងនឹងទៅមើលបន្តទៀតជាមួយគ្នាចាឥឡូវនេះយើងនឹងបន្តមើលពាក្យថ្មីជាមួយខ្ញុំទាំងអស់គ្នាអូខេតើឥឡូវយើងមាន Ministry of Economic Affairs ចាខ្ញុំសូមអានទូម្ដងទៀត Ministry of Economic Affairs ចឹងឃ្លាមួយនេះគឺយើងបកប្រែថាក្រសួងសេដ្ឋកិច្ចក្រសួងសេដ្ឋកិច្ចចាក្រសួងសេដ្ឋកិច្ចគឺយើងអានថា Ministry of Economic Affairs អូខេហើយមួយទៀតគឺយើងមាន Ministry of Finance អូខេ Ministry of Finance គឺហិរញ្ញវត្ថុអញ្ចឹងក្រសួងអីគេដែរក្រសួងហិរញ្ញវត្ថុចា Ministry of Commerce គឺពាណិជ្ជកម្មអញ្ចឹងក្រសួងពាណិជ្ជកម្មម្ដងទៀត Ministry of Commerce ដល់ហើយឥឡូវយើងមាន Ministry of Interior អីគេដែរបងប្អូនទាំងគ្នាក្រសួងមហាផ្ទៃចាក្រសួងមហាផ្ទៃ Ministry of Interior ហើយចុងក្រោយគឺយើងមាន Ministry of Foreign Affairs ចាមិនដែរក្រសួងការបរទេសចាអូខេតើកុំឲ្យផ្លេចនឹងធ្វើនឹងមានការច្រឡំច្រើនអូខេខ្ញុំអានមួយយឺតហើយនឹងបកប្រែបងប្អូនទាំងគ្នាម្ដងទៀតអូខេ Ministry of Economic Affairs ចាក្រសួងសេដ្ឋកិច្ច Ministry of Finance
ក្រសួងហិរញ្ញវត្ថុ Ministry of Commerce ក្រសួងពាណិជ្ជកម្ម Ministry of Interior ក្រសួងមហាផ្ទៃហើយ Ministry of Foreign Affairs ក្រសួងការបរទេសអូខេអញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំនៅថ្ងៃនេះចាប្រកាសជាមានការរៀនជាមួយនឹងពាក្យថ្មីអាចដែលជួបហើយខ្ញុំសង្ឃឹមថាបងប្អូនអាចនឹងស្គាល់បានមួយចំនួនទោះបីមិនបានច្រើនក៏ដោយតែខ្ញុំសង្ឃឹមថាបងប្អូនអាចនឹងចេះក្នុងចំណោម10ពាក្យដែលខ្ញុំបាន10 clip ដែលខ្ញុំបានបង្ហាញជូនបងប្អូនទាំងគ្នាអញ្ចឹងនេះខ្ញុំនឹងមានវីដេអូផ្សេងៗទៀតអំពី Ministry អញ្ចឹងកុំភ្លេចតាមដានជាមួយនឹងខ្ញុំនៅវីដេអូក្រោយទៀតអរគុណច្រើនបងប្អូនទាំងគ្នាសម្រាប់ការតាមដានហើយនាងខ្ញុំ Lyda សូមជម្រាបលាហើយជួបគ្នានៅវីដេអូផ្សេងទៀតបាយបាយ